សួស្តីអ្នកនរគ្នាខ្ញុំបាទតារាថ្ងៃនេះដែរខ្ញុំមកបង្រៀនអ្នកនរគ្នាពីរបៀបនៃការ install នៅ Windows Server ឆ្នាំ2022នៅលើ VMware ហើយ tool ដំបូងដែលយើងត្រូវការហ្នឹងគឺ tool ដែលចាំបាច់ជាងគេមកគឺ VMware ហ្នឹងហើយដែលខ្ញុំប្រើនៅ VMware Workstation ហើយឥឡូវយើងធ្វើការ set up នៅសម្រាប់ឬក៏ install នៅ VMware យើងមកសម្រាប់នេះគឺខ្ញុំ change directory របស់ VMware ខ្ញុំតែប្រហែលហ្នឹងបើសិនជាអ្នកនរគ្នាអត់ចង់ change ហ្នឹងគឺអាចទុកវា default ក៏បានដែរតែខ្ញុំដោយសារ try ID ខ្ញុំមានតិចចឹង try C ខ្ញុំមានតិចចឹងខ្ញុំធ្វើការ change directory វាទៅដាក់នៅក្នុង try ID វិញសម្រាប់ខ្ញុំកន្លែងនេះគឺខ្ញុំអត់ create វាទេខ្ញុំ uncheck វាពីហ្នឹងអូខេឥឡូវយើងចាំវា install ហើយទៅយើងចូលទៅ section បន្តរបស់យើងទៀតsearch រកវាយើងមកហើយយើងធ្វើការបើកវាមកអូខេពេលយើងបើកទាំងដំបូងគឺវាទាំងវាបែបហ្នឹងស្រាប់កន្លែងនេះគឺឲ្យយើងដាក់នៅ ISO operating system របស់យើងហើយខាងនេះធ្វើការបើកនៅ operating system របស់យើងអូខេកន្លែងនេះគឺយើងធ្វើការយក typical ហើយយើងត្រូវការខាងខំគេបងអស់ហើយកន្លែងនេះគឺយើង choose នៅ version of Windows Server របស់យើងមិនសិនជាយើង install នៅ 2022 យើងយក 2022 ហើយខាងលើយើងជ្រើសយកនៅប្រភេទ operating system សម្រាប់ខ្ញុំគឺខ្ញុំយកនៅ Microsoft Windows ដោយសារខ្ញុំត្រូវការ install នៅ Windows Server ពេល install យើងចង់ដាក់ directory មកនេះវាគឺការ save មកអូខេហើយគឺការដាក់ឈ្មោះវាអូខេហើយស្រាប់កន្លែងនេះគឺខ្ញុំយក store virtual disk as single file ហើយសម្រាប់ storage គឺខ្ញុំយក default 60GB គឺខ្ញុំអត់ថែមតិចទេហើយសម្រាប់កន្លែងនេះគឺខ្ញុំយក RAM 8GB ហើយយើងធ្វើការ import នៅ ISO យើងចូលមកអូខេហើយអូខេហើយយើងចុច finish ដល់ពេលដែលយើង finish គឺវានឹងបង្កើតម៉ាស៊ីនរបស់យើងមួយហើយយើងត្រូវការ power on ម៉ាស៊ីនរបស់យើងមក ស្រាប់ពាក្យខាងក្រោមនោះមានពាក្យ I finish
installation នេះយើងកំតចុចវាចំពេលដែលយើង install ហើយចាំយើងចុចវាតាមក្រោយអូខេនៅពេលដែលយើងចុចបើកម៉ាស៊ីនមកគឺវានឹងចេញបែបនេះវាចេញទាំងបែបនេះគឺយើងកន្លែងនេះគឺខ្ញុំ keep default ទាំងអស់គឺខ្ញុំអត់ធ្វើការ change ទេលើ language time ហើយនឹង keyboard អីហ្នឹងគឺយើងអាច change នៅពេលក្រោយបានទៀតអញ្ចឹងខ្ញុំធ្វើការចុច next អូខេហើយខ្ញុំចុចពី install now សម្រាប់កន្លែងនេះគឺខ្ញុំ choose នៅទី2ដែលយកនៅ Windows Server 2022 standard ហើយទី2នេះគឺវាមាននៅ UI ឲ្យយើងងាយស្រួលប្រើបើសិនជាទី1នេះគឺមានតែ command line អញ្ចឹងខ្ញុំយកទី2ចុចមកហើយយើងបើយើង install នៅ Windows ថ្មីគឺយើងចុចខាងក្រោមហើយកន្លែងនេះក៏ខ្ញុំត្រូវការចែក drive ដែរគឺខ្ញុំ keep default អូខេអញ្ចឹងកន្លែងនេះខ្ញុំធ្វើការវាចាំឲ្យវា install ហើយទៅនៅពេលដែលវា install ហើយគឺវានឹងធ្វើការ restart សិនមកយើងហ្នឹងអូខេយើងធ្វើការចាំ play ទៅនៅពេលដែលវាបើកចេញមកគឺកន្លែងនេះគឺឲ្យយើង custom នៅ setting ដែលវាតម្រូវឲ្យយើងដាក់នៅ password password នេះដាក់អីក៏បានដែរឲ្យយើងងាយស្រួលចាំខ្លួនឯងអញ្ចឹងគឺយើងបញ្ជាក់នៅ password ដែលយើងដាក់ខាងលើម្ដងទៀតអូខេហើយយើងចុចបន្តមកហើយចេញផ្ទាំងនេះគឺយើងធ្វើការclick នៅ Control Alt Delete ដើម្បីធ្វើការ unlock នៅ screen ដើម្បី unlock ចូលទៅក្នុង Windows Server យ៉ាងបានហើយបន្តមកខ្ញុំធ្វើការ enter នៅ password របស់យើងមកអូខេឥឡូវគឺ Windows Server យើងបាន install បានជោគជ័យហើយអរគុណអ្នកនរបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំពីរបៀបនៃការ install នៅ Windows Server នៅលើ VMware សូមអរគុណ